xâm lên sạp cùng bố rấy ẩn cờ. Dinis vượt chút xâm lên sạp cùng bố rấy ẩn cờ. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Rowland, North Carolina, សហរដ្ឋអាមេរិក. ពិជសំឡេងសហគមន៍បរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិជាអប់រំសាសនាវប្បធម៌ នឹងនេតិវេទិកាសេរីលក្ខណឹងឡាក់បាទខ្ញុំបកករណាខ្ញុំបាទកេនសុកសូមក្រាបថ្វាយបង្គំព្រះធេរានុធេរៈជាទីសក្ការៈសូមជម្រាបសួរអស់លោកអ្នកជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិយង្គជាទីរាប់អាន ពោទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈសូមមានដល់ប្រជាជនគ្រប់ប្រអងនិងលោកអ្នកនាងឲ្យបានសពកាលសពវេលាតរៀងទៅកំបីគ្លៀងគ្លាតឡាយ បាទក្នុងករណីនេះសូមអរលោកអ្នកនាងស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចំណែកខ្ញុំសូមអរគុណដែលបានអ្នកខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនលោកហ៊ុនសែននិងធីសវណ្ណថាប្តឹងលោកសមរង្ស៊ីទាលើជាមូលិយដុល្លារអាមេរិកសាលាឧទ្ធរណ៍លើកពេលប្រកាសសាលាដីកាលោកសមរង្ស៊ីសំណុំរឿងរីកុនហ្វេសប៊ុករបស់លោកហ៊ុនសែន គណៈបកផ្នែករួមរំជិតចុះហត្ថលេខាចុះសម្ព័ន្ធភាពជាមួយគណៈបកយុទ្ធធម៌ជាតិខ្មែរកូរ៉េខាងជើងសេចក្តីបន្តការវិវត្តអាវុធនីក្លេអ៊ែរព្រមទាំងតកោះចំពោះតរានកម្មថ្មីទីភ្នាក់ងារសន្តិសុខជាតិទទួលបញ្ជាពីលោកអូបាម៉ាឲ្យប្រមុខយាត់ខ្ពស់បំផុតនៅថ្ងៃលោកដរ៉ាំចូលស្បត់កាន់អំណាចជាផ្លូវការ ចំណែកខ្ញុំសូមជូនព័ត៌មានពិសាលោកហ៊ុនសែននិងធីសវណ្ណថាប្តឹងលោកសមរង្ស៊ីទាលុយជាមូលធនដុល្លារអាមេរិកលោកហ៊ុនសែនបានប្តឹងលោកសមរង្ស៊ីទាសំណងជំងឺផ្លូវចិត្តមួយលានដុល្លារខណៈធីសវណ្ណថាក៏ប្តឹងមេប៉ាប្រឆាំងរូបនេះដែលទាសំណងផ្លូវចិត្តចំនួន20,000ដុល្លារតេតងតំណាងការលើកឡើងថាលោកហ៊ុនសែនសូកលុយមួយលានដុល្លារដល់កញ្ញាធីសវណ្ណថាឲ្យបបាយកណាប់ប៉ាប្រឆាំងនេះបញ្ជាក់តាមការលើកឡើងរបស់លោកគីតិច
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនបានបង្ខំឲ្យប្រជាជនរស់នៅក្នុងតំបន់ដីសណ្ដរបស់លោកហ៊ុនសែនដោយទាមទារសំណងផ្លូវជាចំនួន1លានដុល្លារអាមេរិក ដែលឡាយក្នុងម្ដងរបស់កញ្ញាធីសវណ្ណថាកាលពីថ្ងៃទី15ខែមករាក៏បានប្តឹងលោកសាមស៊ីនៅសាលារដ្ឋបាលទី5ពេញពីបទបរហាកេជាសាធារណៈក្នុងសំណុំរឿងតែមួយដែលទាមទារជំងឺចិត្ត23.5ម៉ឺនដុល្លារអាមេរិកកាលពីចុងឆ្នាំ2006សាលឆ្លងឆ្លើយដែលកាជាជាថាជាសាររបស់លោកហ៊ុនសែននិងកញ្ញាធីសវណ្ណថាត្រូវបានគេផ្សព្វផ្សាយក្នុងការសន្ទនានោះភាគីទាំងពីរបានប្រើប្រាស់ពាក្យតានឹងចៃ ដែលបានបញ្ជាក់ទាក់ទងទៅនឹងរឿងផ្ទាល់ខ្លួនមួយចំនួនប៉ុន្តែភាគច្រើនប្រោសំខាន់ទៅលើយុទ្ធសាស្ត្របំបែកគណៈបកប្រឆាំងកិច្ចសន្ទនានោះក៏បានលើកយកផងដែរអំពីការផ្តល់លុយខ្ទង់1លានដុល្លារអាមេរិកដល់កញ្ញាធីសវណ្ណថាដើម្បីបំបែកមេដឹកនាំគណៈបកប្រឆាំងទាំងពីរ
សាឡាអ៊ូថូលើកពេលប្រកាសសាធារណការលោកសាមស៊ីសំណុំរឿងរិះគន់Facebook របស់លោកហ៊ុនសែនសាឡាអ៊ូថូលើកពេលប្រកាសសាក្រមសំណុំរឿងលោកសាមស៊ីប្រធានគណៈបកប្រឆាំងដែលបដិងចំទាស់សាក្រមដំបងដែលបង្កប់ឲ្យលោកសាមស៊ីបងប្រាក់20000លីរៀលតេតងទៅនឹងការរិះគន់ បន្ទាប់ពីសវនកម្មអរិយ្យពេលជាង2ម៉ោងការពីល្ងាចថ្ងៃ15ខែមិថុនក្នុងពិសាជំនុំជម្រះលោកសំសម្រិតសុផលបានសម្រេចលើកពេលប្រកាសសាធារណការទៅថ្ងៃទី9ខែកុម្ភៈខាងមុខវិញមេធាវីការពីក្តីឲ្យលោកសំសីគឺលោកសំសកុងបានប្រាប់អ្នកសារព័ត៌មានថាលោកបានចំទាស់មកសាលាឧទ្ធរណ៍នេះដោយយល់ឃើញថាការសម្រេចរបស់សាលាដំបងមិនផ្ដល់ភាពយុត្តិធម៌ដល់គរគ្រិតរបស់លោកសង្ឃឹមថាសាលាឧទ្ធរណ៍ប្រយុត្តិធម៌ដល់លោកសំសី ចំណែកឯតំណាងលោកហ៊ុនសែនគឺលោកសោមសឿនជាមន្ត្រីខត្តកាលៃរបស់គណៈបកកណ្ដាលអំណាចដែលចូលរួមសវនកម្មបានលើកឡើងថាលោកមិនបានទិញឡៃអ្នកគាំទ្រដោយកាលឡារបស់លោកសោមសីក្នុង Facebook នោះទេលោកចាត់ទុកថាកាលឡារបស់លោកសោមសីធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់កិត្តិយសរបស់លោកហ៊ុនសែន កាលពីថ្ងៃទី 9 ខែមីនាឆ្នាំ 2006លោកសំស៊ីបានបង្ហោះលើ Facebook របស់លោកថាលោកហ៊ុនសែនបានទិញឡាយអ្នកគាំទ្រខ្លាំងៗដើម្បីប្រាប់អ្នកគាំទ្រថាខ្លួនមានប្រជាប្រិយភាព តុលាការកំពូលលើកពេលប្រកាសសាធារណការសំណុំរឿងបណ្ដឹងសុំនៅក្រៅឃុំរបស់អ្នកស្រីទេពវណ្ណី តុលាការកំពូលរដ្ឋប្រកាសថ្ងៃនេះបានប្រកាសលើកពេលការប្រកាសសាធារណការលើសំណុំរឿងបណ្ដឹងសុំនៅក្រៅឃុំរបស់អ្នកស្រីទេវនីតំណាងពលរដ្ឋសហគមន៍បង្កប់ពាក់ព័ន្ធទៅនឹងការប្រើប្រាស់ហិង្សានៅមុខរបស់លោកហ៊ុនសែនកាលពីថ្ងៃទី13ខែមីនាឆ្នាំ2013ទៅថ្ងៃ25មករាឆ្នាំ2017ខាងមុខនេះវិញ នឹងការអភិវឌ្ឍប្រទេសជាតិនឹងការអភិវឌ្ឍឲ្យជាប្រវត្តិនឹងការរីកចម្រើនហើយក៏ជាផ្នែកមួយក្នុងការជួយទៅដល់ណាស់ដឹកនាំទាំងអស់
khâm cứ sản khâm tận lời cả nặng phạt chẳng phi đại có chùm luộc nha nặng thua ca cho cha do bà chia bà rõ hay nặng bà tay chết chết thông mà nâng dân nhâm tạc ốc nha nặng mên sản khâm mên sản rầy kia bố dân nhâm ốc nhâm chùm lưa tận lời bà con tạ lá ca đấy bố con tạ lá ca cho nên tài chia ốc bà co muối sầm rắp nét để dấu bay để căn ẩm nai tay bà nói anh chá là mình mên chia tạ lá ca đại trâm trây ai kể riêng cắt tô đại sụp rất chết thật thoa đôi tạ lá ca bà tên ảm rách rưu ở mà ha ẩm tên ha ẩm nai xây xây lên bà phốc lâu đấy chá là vậy để chia tay sẵn khâm rồi bố dân nhâm nít cứ sẵn khâm tạ lời cả nạc phạm thằng phi nâng để cho cha kìa chá ở trâu hay cứ đo lên cụ nhâm mà mình sẽ thiệp lăng vinh hay nhâm có xôm mình chạc hoa xôm ai rất hạ bị ba để căn ẩm nai pra mà nát sắp ngay nha công giọt bà chia bà rốt nát để xô trông rông rùa xa ca vọt bọc luôn hay do tự cho bà căn do tự đặt tôn thơ chia tiết con thì vô bài tiết chá hay có đôi chiến nạc ca phía sụp nước mình trây co cho bó có đôi chiến nạc này hai chiến tự con nên thơ chiến tiết co chá nông ca đọc đôn vô bài bọc luôn anh vì vô vô chân tự con nên chia mình luôn chá miên sắc rô riêng miên thì vô tự lạch nâu chá hay vô chân tự con nên miên sắc miên chiếm miên tài đông chá để thơ ẩm phí xanh phí chiếm tốt ốc luôn tự con nên luôn đây vô chân tự ca giúp tự thó tự ca tự thiết giúp chung trong thua xa chá tự ca ả ná có phụ dân đâm bay co sang trong khu xa có dân co từ một tiết mình mênh cho phụ dân ai ốc ả ná có nó không quân tình yêu tiết đá ở chân thô bạc ní chá ảnh chân ca thua tự rôn là cam nhóm gì mà lơ phụ khá nhóm đi vô trăn lơ trăn xa dịp xanh nếu chúng chúng tục bay đo ngay nếu chúng mình toàn phó là ở vây tơ đại hát thay cho tự thô bạc lá gì chân công xong bể ta cầm dơ rút liên chúng đại chết sở trái phép tâm sai mà nét dô tự thua chết tiết sở coi là bó ốc lâu rồi sao chá ả đi vi khmer ọp nai khmer ọt tập bồ mình nữ đại khmer cái hào tha ở khmer ọt tập bồ cấp răng chúng ta đã mang một tay chiết đấy do sợi dây mình nhét mà thưa chiết tay sco hay mà thưa đặt sầm tiền tập bay cấp răng ọp nai bắt luôn ai nâng trang ban ở vậy để luôn ai trang ban luôn cha nữ cứ tha ăn bẩm phớt đây để khóc lo kê sai chậm ọt nâng kê mơ nghe hay mình miên kiệt để dùng nên chúng mua lấy cha ăn đại chiết đấy cha biết thôi bắt băng kết để dùng rồi bỏ một tay mai chiết tay cứ nhét đặt mang một tay mai nâng tay rồi cứ bắt bóng thuôn bệnh tên nơi lơ chăn đặc kết đầy kê và mát mơ nghe nơi kê sắp phơm nhưng bà sân chia thân đặc nôm với chát rơi tay đọc rơi bệnh chấp chùm luôn ở dấu bay tầng ốc nông vật tê cam một chía hay đọc lên nẹ tông nẹ sạc cá nẹ tông ca phía sửng lưu nâng niên nhâm ở miên sửa thiếp lăng vinh គណៈបកផ្នែករួមរំជិតចុះហត្ថលេខាចូលសម្ព័ន្ធភាពជាមួយគណៈបកយុទ្ធធរជាតិខ្មែរ នៅប្រតិថ្ងៃទី18មករានេះគណៈបកផ្នែករួមរំជិតបានសម្រេចធ្វើការចុះសម្ពន្ធភាពដើម្បីធ្វើកិច្ចសម្បត្តិការជាផ្លូវការជាមួយគណៈបកយុទ្ធធរជាតិខ្មែរនៅសន្តិការសានវេការចុះហត្ថលេខាចូលសម្ព័ន្ធរវាងគណៈបកទាំងពីរគឺធ្វើឡើងរវាងលោកញឹកបញ្ឆៃប្រធានគណៈបកផ្នែករួមរំជិតជាមួយលោកហៀងរិទ្ធិប្រធានគណៈបកយុទ្ធធរជាតិខ្មែរ លោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករួមរំជិតបានប្រាប់អ្នកសារព័ត៌មានថាការសម្រេចធ្វើកិច្ចសម្បត្តិការរួមគ្នាជាមួយគណៈបច្ចុប្បន្នធរជាតិខ្មែរគឺដើម្បីឈានទៅដល់ការសម្ព័ន្ធភាពជាមួយគ្នានិងរួមគ្នាតែមួយក្រុមដំបូងគណៈបកផ្នែករួមរំជិតដើម្បីចូលរួមការបោះឆ្នោតជ្រើសតាំងដំណាងរាជឆ្នាំ2025នេះ លោកញឹកប៊ុនឆៃបានបន្តថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2027គណៈបកផ្នែករួមរំជិតនឹងចូលរួមប្រគល់បញ្ជីបោះឆ្នោតនៅប្រាជ្ញាថានឹងទទួលបានជ័យជំនះពលគឺមានអាសនៈក្រុមប្រឹក្សាឃុំសង្កាត់នៅគ្រប់ឃុំសង្កាត់ទូទាំងកម្ពុជា ប្រធានគណៈបកផ្នែករួមរំជិតបានលើកឡើងថាមូលដ្ឋានគ្រឹះនៃគណៈបកផ្នែករួមរំជិតគឺប្រមូលផ្តុំខ្មែរគ្រប់និន្នាការនយោបាយនៃក្រមដំបូងតែមួយនៃគណៈបកតែមួយដែលស្មោះត្រង់ជានិច្ចចំពោះរបបនយោបាយនិយមដែលបម្រើផលប្រយោជន៍ជាតិនិងប្រជាជាតិខ្មែរ លោកអះអាងថាមានគណៈបញ្ញោបាយ6មួយដែលត្រូវមកគណៈបកផ្នែករួមរំជិតក្នុងកម្រងធ្វើសកម្មភាពជាមួយគ្នានិងឈានធ្វើសម្ព័ន្ធភាពនិងឈានទៅដល់ការបូករួមតែមួយដើម្បីចូលរួមការបោះឆ្នោតនៅឆ្នាំ 2028 ចាសសំងៀមមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញ ទីភ្នាក់ងារសន្តិសុខជាតិទទួលបញ្ជាពីលោកអូបាម៉ាឲ្យប្រមុខយុទ្ធសាស្ត្រខ្ពស់បំផុតនៅថ្ងៃលោកដារ៉ាំចូលស្បត់កាន់អំណាចជាផ្លូវការ លោកអូបាម៉ាក្នុងជំនួបនៅថ្ងៃអង្គារមួយសម័យបានបង្កប់ឲ្យក្រុមមន្ត្រីមានប្រឆាំងភេរវកម្មនិងសន្តិសុខនៅក្នុងប្រទេសទាំងអស់ត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់នៅអំឡុងពេលការពារសុខភាពនៅថ្ងៃលោកដូណាល់ត្រាំបានស្បត់កាន់អំណាចជាមេដឹកនាំអាមេរិកលើកទី38យុវភ្លឺការដោយបារម្ភខ្លាចក្រុមភេរវកអាចឈឺលាតឱកាសនេះធ្វើសកម្មភាពវាប្រហាត់ដោយអំពើហិង្សាភេរវកម្មណាមួយកើតឡើង នេះបញ្ជាក់តាមការប្រកាសព័ត៌មានរបស់សេតវិមានដែលបានជួបផ្សាយដល់គណៈទំព័រ Channel UNC នៅថ្ងៃនេះគួរបញ្ជាក់ផងនៃថាពិធីស្បត់ជួបកម្ដៅរបស់លោកដ្រាំនឹងធ្វើឡើងនៅថ្ងៃទី20ខែមករាឆ្នាំ 2027ខាងមុខនេះនៅវិមានកាភីថលរដ្ឋធានីវ៉ាស៊ីនតោន
CIA ban chụp sai vật sao bọc lươn trên đập bay liên tầm bò chi ai cả online. Tiếp nhận nghe sự cả sầm ngắt ban phơi cả chụp sai ai cả online trên đập bay liên tầm bò đại bi mốt miền ca cho đầm nà ca ban tài tháp ban công chuyện cho miền buồn đại bản nốt. Nơi khăn ông Maha Vichia lại chết ở Maryland. Đại cả sao tiếng nước chỉ cả điểm rất bóng bị vật sao nếu bị còn lâu bắt bảo tiếp nhận nghe khả lời này. ໃນក្នុងឯកសារអនឡាញខាងលើនេះក្នុងផ្នែកមួយចំនួនបានបង្ហាញពីសកម្មភាពទីភ្នាក់ងារនៅក្នុងចំនួនវៀតណាមសង្គ្រាមរុស្ស៊ីនិងកូរ៉េទោះបីជាក្នុងឯកសារនោះបញ្ជាក់ទាំងឯកសារត្រូវបានអះអាងថាដែលតេតងទៅនឹងការមើលឃើញមនុស្សនៅក្រៅភពនិងកម្មវិធីស៊ើបអង្កេតសកម្មភាពរបស់អង្គការ Stargate នឹងអ្វីដែលគេអាចត្រូវបានធ្វើជាមួយពួកគេប្រធានក្រុមក្រងព័ត៌មានរបស់ទីភ្នាក់ងារស៊ើបអង្កេតសម្ងាត់ CIA លោកJoseph Lebert បានលើកឡើងថាដំណើរការជួយដឹកការបំពេញសំខាន់នៃវត្តសាស្ត្រនេះមិនយូរទេនឹងត្រូវបានកំណត់ដោយភូមិសាស្ត្រហើយទីភ្នាក់ងារនេះបានសង្ឃឹមថាក្នុងខែតុលាឆ្នាំ2006ដើម្បីឲ្យមានបណ្ណសារដែលអាចប្រើប្រាស់បានជាសាធារណៈលើអនឡាញក្នុងចុងឆ្នាំ2007នេះ ក៏ដែលខាងជើងសេចក្តីបន្តការវិវត្តអាវុធនុយក្លេអ៊ែរព្រមទាំងការទទួលចំពោះតរានកម្មថ្មីបន្តពីទទួលបានតរានកម្មថ្មីដើម្បីលុបបំបាត់អាវុធនុយក្លេអ៊ែរក៏ដែលខាងជើងកំពុងសេចក្តីបន្តធ្វើអាវុធនុយក្លេអ៊ែរដែលអាចបង្កហានិភ័យដល់ធំមួយរួមទាំងផលប៉ះពាល់ដល់កម្លាំងសេដ្ឋកិច្ចផងដែរ យោងតាមប្រភពព័ត៌មានកូរ៉េខាងជើងកំពុងបោះគោចំហរយ៉ាងមឹងមាត់បន្តពីអាមេរិកសម្រាប់ដាក់ឈ្មោះប្អូនស្រីរបស់លោកគីមចុងអ៊ុននៅក្នុងបញ្ជីខ្មៅសម្រាប់សកម្មភាពបង្កហេតុនិងភាពពលលឿនបង្កើតអង្គភាពពិឃាតពិសេសរបស់កូរ៉េខាងត្បូងក្នុងគោលដៅកំចាត់មេដឹកនាំកូរ៉េខាងជើង គេហាក់ទំព័រ UPI ជប់ខ្សែថាក៏ដែលខាងជើងក៏បន្តបញ្ជូនសាររួមទាំងការគម្រាមកំហែងបាញ់មីស៊ីលជ្រុងទ្វីបប៉ុន្តែក៏បានអំពាវនាវឲ្យអាមេរិកផ្លាស់ប្តូរគោលនយោបាយរបស់ខ្លួនហើយទីក្រុងភ្នំចាំងក៏បានយល់ថាអង្គភាពពីជាគិតរបស់កូរ៉េខាងត្បូងនឹងជាគោលដៅដំបូងរបស់ខ្លួនប្រសិនបើមានសង្គ្រាមផ្ទុះឡើងនៅប៉ាស៊ីហ្វិកកូរ៉េ ជាសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមជម្រាបលាបាទបន្តពីព័ត៌មានជាតិនិងអន្តរជាតិពីស្រុកខ្មែរដូច្នេះសូមលោកនាងស្ដាប់វិចារណកថាខ្លីៗនិងរបាយការណ៍របស់លោកប្រធានអង្គស្រឿងដែលមានសេចក្តីដូចតទៅ បាទលោកអ្នកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានបន្ទាប់ពីបងប្រុសរបស់ខ្ញុំបាទបានរៀបចាត់ឋានទៅខ្ញុំបាទក៏បានទុកដាក់សពគ្រប់ហើយក៏បត់ទុកបត់ស្បៃអស់កម្មអពីអពីវរិយតទៅហើយបាទខ្ញុំបាទនៅរស់នៅឡើយទេដើម្បីរៀបការជូនលោកអ្នកស្ដាប់កំសាន្តផងនិងជាប្រយោជន៍ផងហើយនេះខ្ញុំបាទនឹកមិនឃើញរឿងអីទេក៏នឹកឃើញតែរឿងការបែកបាក់ បែកបាក់ពីនេះពីនោះបែកបាក់ទាំងណាបែកបាក់ទាំងអស់លោកខ្ញុំបាទបានជម្រាបហើយគឺថាការបែកបាក់នឹងវាមានហូរហែរតាមប្រដាប់មកដោយសារតែយើងមាននានាការខុសគ្នាមានគំនិតខុសគ្នាបាទខ្ញុំបាទបានបង្ហោះ Facebook រូបចាបទុំខ្សែលួសទាំងហែគ្នាដើម្បីជាសក្ខីភាពថាវងចាបវាមិនដែលប្រកាំគ្នាវាមិនដែលសម្លាប់គ្នាទេវាចេញរោគស៊ីទៅសងទៅវារណ្ដើមចំណីគ្នាប្រចាក់ បន្តិចបន្តួចរួចហើយប្រលប់ឡើងវាក៏មកទម្រាបគ្នាដេកដែលសោកសានចោលហេតុអ្វីបានជារូបយើងក៏ប្រខំប្រជាគ្នាសម្រាប់គ្នាយ៉ាងណ້ອຍអាធម្មយ៉ាងនេះបាទនេះមួយឥឡូវនេះខ្ញុំបាទក៏បានទទួលព័ត៌មានច្បាស់លាស់ហើយថាលោកថៃកថាប្រធានប្រតិបត្តិជាពុនផ្នែកកម្មជាក្របត្រូវបានក្រុមរបស់លោកដកសេចក្តីទុកចិត្តពីលោកចេញ มันดังเจริญเอาไว้เป็นประกอบแต่บัดตามลือไหลเลี้ยงท้าออกปีกรมออกลูกนั้งเต่าชิดแสบกบจะมวยหนึ่งยวนเสรีคือยวนได้กี่เตรียมตีเสร็จเสรีปีสารรถอันเป็นเอกแต่ยวนนั่งรอยวนนั่งเมียนตกโดยที่ยังได้กูแต่สหประธรรมการค่ะนี่กี่ประเพียตาสหประธรรมการค่ะนี่จำนายลูกไทยของไทยลูกมันพร้อมสหประธรรมการจะมวยยวน ពីព្រោះតាមយមាចាសួរលោកថាយួនគឺយួនយើងចែងតែចាញ់បោកយួនយើងចូលទៅជាមួយយួនក៏ហាក់ដូចជាបំរើយួនទៅហើយមកថ្ងៃសែកនេះខ្ញុំបាននឹងសំភះលោកថាញ់ថាដើម្បីបញ្ជាអំពីការដែលគេដកសេចក្តីទុកចិត្តរបស់លោកចាញ់នោះមកខ្ញុំបាទក៏មានការសោកស្ដាយផងដែរហើយហាក់ដូចជា
chân dây thả hồi thầy dũng dương cho chú mùi viết cứ tranh bọc vi rõ hôn nội chế giảm đạch nửa đồng xe nốt cho chú mùi dũng nội dũng nội tạm bồng đàn tìm bọc chuôn rệt toàn đồ chế khám ai gần hôm cho chú mùi dũng dũng bàn bàn lại khuôn xâm lạc khám ai rừng kia cứ tranh bọc dũng lâu ní phụ cầm nên đặc nôm sắp ngay có cho chú mùi dũng đá lâu dũng cho bình sâu cứ thả hồi thầy cho chú mùi dũng dưỡng mình đây cho này dũng tề làm bá chân kê khơi nguyên tè mà đẹp thế để mình tranh bọc dũng cứ lục sân của thanh lực sân của thanh nơi có nông ca cho cha nằm bây từ thú lấy kê đẹp bị bà rắn cồm mà cha tùm nơi mò phú chì cồm dạ mình bàn tàu xong cho cha thay dưỡng thua xa ca chung với khá nê lục sân của thanh bà kê đạch thá dưỡng mình chỗ cho mùi lục tế lục thơ càng lốt dưỡng thơ càng dương dùn thời càng dùn, khả mai thời càng khả mai cô đào dương thầy mùi thế quân bàn xâm rạch mà ca sẵn ghê rộng bác em bác cư tài phân ách cư ta ca chô cho mùi dùn dương mình đá kinh nghệ dùn, dương mình đá nấu bì lưu dùn thế miên thế nấu krom dùn chia đỏ ra tàng bí ở nhà sân quý bí chùi cung ấy chả đám nông bác cư mà chọp hơi dương chanh thầy bọc dùn mà ni xôm tiền triệp mát cả bài bản này thôi ở yuan samai ang quy sa som tiền triệp mát lô nền niêng bên nhà sản phẩm chi tiết của rập bán thay này các bạn có bán nằm nâng thá rập tháp bị bà sắp ngày cầm phong té bắt đặt cá sòng chốt chìm muối American cứ mình prom thôi sòng chốt chìm muối American là hai con nâng bắt đặt nước cá tiệt tàu nền này càng bắt đặt yêu thiê mà nằm nâng này thôi ở nghiên ca bùi bà rõm hạ đô chìa về nâng kia tàu rưu ca xa máy chân nằm bà con bà môn rối chạch chập thiệt hời mà bì bồ nẹ quàm trô chân có đuôi cà đau khăn nẹ quàm trô Amerikan có đuôi cà đau khăn rưu ní có chìa rưỡng bạch bạ cắn thầy chìa râu tấu mùi thiệt hời mà ní xôm cha bà rõm thầy ngọc nè lớn tớ xa nạ ca nè dũ bái nơi sọc máy bìa nâng tấu chìa dạng nà xô mò cân. បាទលោកនាងជាសមាជិកសមាជិកានៃសហគមន៍មរិកូជាទីមេត្រីខ្ញុំបាទឋិតនៅឯរដ្ឋអាខាន់សាដើម្បីកំដរមួយមួយដែលកំប្រៀបពុកបាទតែទោះជាយ៉ាងនោះក៏ដោយខ្ញុំបាទតែងតែជក់ចិត្តដារ៉មអំពីសហគមន៍មរិកូយើង តាវាមានដំណើរការយ៉ាងណាដោយលោកយូសេរុនលោកសោកនីមលោកសោសភៈលោកមកសំអឿនដែលជាអ្នកប្រចាំការនៅទីនោះបាទនេះជាការសួរសុខទុក្ខរបស់ខ្ញុំបាទទៅលោកអ្នកចប់ការពីសប្តាហ៍កន្លងមកនេះមានសេចក្តីដូចតទៅមកដល់អាមេរិកហើយនៅវិញហើយហ្នឹងហើយនៅនៅឯណានៅឯណាហើយនៅមេរីឡែន អត់មានទូដេតតារីយ៉ាងណាទេដាក់សម្បត្តិរបស់ខ្ញុំរឿងហ្នឹងឥឡូវត្រូវទៅទឹកចាស់វិញហ្នឹងហត់ដើរមកជុំដើរមកជុំមកហ្នឹងមកតែមកតែតិចរងាមកទេអូសំដែរថាហេតុបានតែកោះបងថ្ងៃនេះអត់ទីទេតែចាប់ដើមវិជ្ជានេះទីតែខ្លះលោដល់ 3 4 ไอ้เนี่ยแต่ต้องเรียนไปแจ้งครั้งจบดอกบุ้ยน้องตาเลยผู้สอนแค่ตะกอนี่ก็ไอ้เนี่ยไอ้เนี่ยตอนไหนที่เราควรไปติดตุ้มโดยอัดชื่อเลยอ่ามาเจอเลยอ่าอัดชื่อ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 
Ok. Yeah.
chắc cái tha nè mà rèn cô chụp thử cả nghèo hỏi chắc này. Call mấy cái mình call mòn nè, vô xe rút nè, đã lấy telephone bình tí, mình call mòn, khi mình call mòn xong nếm thì nè, thuê ca đừng rừng rao, tôi call lấy sàn xe vứt, sàn xe vứt mình đã mòi nè, nè ngài. Nè ngài. Hồi dưới người cháy rập sai mình to thôi, mình đang chỉ call mèm, mình mèm chả tha thôi, thì mình đang mờ. ខ្ញុំគិតថាបន្ថយរឿងព័ត៌មានស្រុកខ្មែរពីព្រោះអត់មានព័ត៌មានអីមានព័ត៌មានតែដែរតែដែរតែដែរហ្នឹងវាអត់បានការងារអីសោះខ្ញុំគិតថាបន្ថយចេញទៅហើយតែហ្នឹងអញ្ចឹងណាបើសិនជានមានព័ត៌មានល្អយើងចាប់ចាស់ប៉ុនប៉ុនមានល្អក៏យើងដល់ប៉ុណ្ណឹងឥឡូវនេះយើងបងខែគេហ្នឹងអញ្ចឹងបងណាយើងបងពីរយប៉ុន្តែយើងឈប់យើងឈប់បងទៅព្រោះគ្នាក៏អត់លុយចាយ ជួយដល់គេខេមរៈដូចសៃខលមុំគេជួយធ្វើអញ្ចឹងណាហ្នឹងបានវាពិតថាជួយគ្នាជួយសង្គមជួយគ្នាធ្វើសង្គមយើងដល់ពួកគ្មានយើងមិនទៅគិតលុយទុកដាក់ហ្នឹងហើយដូចជាយើងធ្វើដូចជាយើងរាល់គ្នាធ្វើបរិយាយពលរាល់ថ្ងៃយើងមានវាទិញលុយទុកដាក់ហ្នឹងហើយ
ហើយបញ្ជូនដល់នឹងឲ្យយើងដែរបើថាមានអីពីព័ត៌មានពីអាមេរិកតែងទួចនេះមិនឯងនិយាយពីរឿងត្រមរឿងលោកត្រមលោកអីហ្នឹងណានិយាយថាវាអញ្ចឹងវាដល់ឋានៈនេះពីប្រដូរនេះប្រដូរនោះតិចពីបែបហ្នឹងវាអញ្ចឹងដល់ថាវាអញ្ចឹងវាអញ្ចឹងនិយាយ ដាក់រូបដាក់រូបដាក់អីគេឃើញដែររូបដោះរូបអីចែកដាក់ធ្វើដូចអត់មានជួយដាក់ជួយអីសោះហ្នឹងហើយដាក់រូបដោះអីគេឲ្យដែរមែនទេរូបដោះត្រាក់ទ័រហ្នឹងណារូបយើងថតមិនតែរូបដោះស្រាតហ្នឹងណារូបហ្នឹងអានឹងជាសកម្មភាពរបស់យើងហើយយើងដាក់ទៅ Facebook ទៅបង្ហាញគេទៅយើងនៅសង្គមឆាត់ជាអញ្ចឹងវាផ្សំពីគេថាណា ចាំមើលដំណឹងពីរបស់សិនហ្នឹងហ្នឹងវាគេថាចឹងថាទៅមកដល់ទូសារហ្នឹងហ្នឹងមានតែធ្ងន់ណាស់មានស្រាលមានទៅបាទបែកឈប់មើលបាទហោបើបែកឈប់មើលចាំហ្នឹងតែមានតែបងជួយទៅទៅជាចុងក្រោយហ្នឹងអូខេបងមិនអីទេអូខេបើបើបើជួយដល់ទៅទៅតែយកចេញទៅក្រៅអូខេអូខេបាទ